Thì sao không cả thứ nhưng buộc riêng phải xóp một món của chị mình được chia rộng đen của đây như vitamin so một chỗ nhảy mónបន្ទាប់មកយើងដាក់ឆ្នាំងឲ្យក្តៅល្មមហើយបន្ទាប់មកយើងចាក់ប្រេងឆាចូលបន្ទាប់មកយើងដាក់យើងឆាគ្រឿងនេះយើងបុកស្រេចចូលទៅក្នុងឆ្នាំងយើងកូរវាឲ្យសព្វបន្ទាប់មកគ្រឿងយើងឆាហ្នឹងវាឈ្ងុយល្មមហើយយើងចាក់សាច់គោចូលឆាវាជាមួយគ្រឿងឲ្យឈ្ងុយឲ្យស្ងួតបន្ទាប់មកយើងដាក់ប្រហុកចូលបន្តិចយើងឆាសាច់គោជាមួយគ្រឿងឈ្ងុយហើយបន្ទាប់មកយើងចាក់ទឹកបន្តិចហើយបន្ទាប់មកយើងចាប់ផ្ដើមដាក់គ្រឿងតែម្ដងមានដូចជាយើងដាក់ម្សៅស៊ុបខ្នុរចូលហើយយើងដាក់ស្ករបន្តិចហើយយើងដាក់អំបិលបន្តិចហើយប៊ីចេងបន្តិចបន្ទាប់មកយើងចាក់ត្រប់ចូលយើងគ្រប់ទុកឲ្យវាត្រប់យើងឆ្អិនបន្តិចហើយលើក
ហើយធ្វើដាក់ចានជាការស្រេច